មាណអ្នកដែលកំពុងតែលេងបាន4គ្រប់បាទតោះឥឡូវចាប់តាមសួរសុំមីក្រូអូនគឺពីមកអូនណាគេជួលមកដៃមកអង្គុយយល់លួយហីចាក់ដៃទីយមាត់បបមាត់បបអូខេគាត់ចាញ់ហើយបាទតោះបងខិតខ្នោបងស្រីខ្នៃវិញបាទឥឡូវនេះយើងរកទៅទៀត1 2 3អាជ្រូកបាទអាជ្រូកអាបាទ